សូមស្វាគមន៍មកកាន់វីដេអូ Smart Watch Talk Show episode ទី1ដែលថ្ងៃនេះគឺខ្ញុំនឹងមកបង្ហាញជូនបងប្អូន បាទគឺនាឡិកាដៃមួយគ្រឿងដែលនៅលើដៃរបស់ខ្ញុំបាទរោងចក្រទើបនឹងផ្ញើមកដល់ថ្មីថ្មីក្តៅក្តៅបាទវាជាម៉ូដដែលខ្ញុំបានកម្ម៉ង់យូរហើយបាទហើយខ្ញុំបានឲ្យរោងចក្រគេ design ឥឡូវគឺចេញជារូបរាងហើយ OK តោះឥឡូវយើងទៅ unboxing ទាំងអស់គ្នា model នេះគឺបាទរូបរាងជ្រុងបាទបែបមាំកាចមែនតើបាទបើនិយាយពី function របស់វាគឺច្រើនមែនតើមិនថាមុខងារសុខភាពមុខងារកីឡាបាទត្រីវិស័យបង្ហាញទិសឬក៏ GPS នោះទេគឺវាមានទាំងអស់OK អញ្ចឹង episode ទី1នេះគឺខ្ញុំសូមបង្ហាញជូនបងប្អូនអរគ្នាពីរូបរាងប៉ុណ្ណឹងទេបាទតើតមួយ function ផ្សេងៗជួបគ្នានៅ episode ក្រោយៗបើសិនជាមានសំណួរឬក៏មានចម្ងល់អាចធ្វើការ comment នៅខាងក្រោមបាន OK អរគុណច្រើនជួបគ្នានៅ episode ក្រោយៗ។